ជាការក្រោយមកខ្ញុំได้ឮក្នុងប្រវត្តិសាស្ត្របងប្អូនមួយចំនួនថាសីហនុហ្នឹងទៅសហការជាមួយយួននឹងបកគលទឹកដីកម្ពុជាក្រោមឲ្យដូច្នេះចំណុចហ្នឹងឲ្យធ្វើទៅតាមយួនគ្រប់ដំណើរទាំងអស់នេះជានយោបាយនៃការបោកប្រាស់របស់ប្រជាជាតិដែលខ្មែរយើងមួយចំនួនមិនដឹងពីប្រវត្តិសាស្ត្រនៃការពិតចេះតែយកអាពាក្យពង្លើសបំភ្លៃដើម្បីជួយកែច្នៃឲ្យសីហនុហ្នឹងរួចខ្លួនបើបងប្អូនយល់ថាសកម្មភាពយើងត្រូវយល់ឲ្យច្បាស់យួនមិនអាចយកទឹកដីខ្មែរយើងបានទាំងស្រុងទេពីព្រោះទឹកដីខ្មែរយើងវាធំពេកបើសរុបទាំងខេត្តកម្ពុជាក្រោមសរុបទាំងខេត្តកម្ពុជាកណ្ដាលវាសរុបទៅវាចូលទៅដល់44ខេត្តហើយដូច្នេះចំណុចហ្នឹងបានហ៊ូជីមិញហ្នឹងកាត់ទឹកដីជា2ដើម្បីស្រួលនៅការគ្រប់គ្រងឲ្យស្មើនឹងដើម្បីចងជាសម្ព័ន្ធឥណ្ឌូចិនដូច្នេះហ៊ូជីមិញត្រូវការកាត់ទឹកដីខ្មែរពាក់កណ្ដាលបានន័យថាកាត់ទឹកដីកម្ពុជាក្រោមដើម្បីឲ្យបានទៅលើទឹកដីយួនចំណុចហ្នឹងហើយឲ្យលាវហើយនឹងខ្មែរកណ្ដាលហ្នឹងឲ្យស្មើគ្នាដូច្នេះលាវយួនស្រួលងាយគ្រប់គ្រងពីព្រោះលាវមិនមានឆន្ទៈដូចខ្មែរទេហើយក៏អ្វីក៏ដោយលាវអត់មានភាពមោះមុតខ្លាំងក្លាងើបឡើងតស៊ូដូចខ្មែរទេខ្មែរយើងវាមានកម្លាំងខ្លាំងហាក់តែមានឆន្ទៈមោះមុតខ្លាំងជាងលាវចំណុចហ្នឹងហើយបានន័យថាកាត់ទឹកដីឲ្យស្មើនឹងលាវស្រួលនឹងការគ្រប់គ្រងហើយយកអ្នកណាមកគ្រប់គ្រងគឺយកអាស៊ីនោះហ្នឹងមកគ្រប់គ្រងបងប្អូនទៅចាប់អារម្មណ៍ឲ្យច្បាស់លាស់ឆ្នាំ1941ពេលដែលស៊ីអនុគ្រប់គ្រងទៅលើទឹកដីខ្មែរបានន័យថាគ្រប់គ្រងទាំងទឹកដីខ្មែរកណ្ដាលហើយនឹងទឹកដីខ្មែរក្រោមអាណានិគមរបស់បារាំងដូចខ្ញុំបានបញ្ជាក់អញ្ចឹងស្រុកខ្មែរប្រទេសខ្មែរយើងគេត្រូវកាត់ជា2ដើម្បីគេបំបែកកម្លាំងឲ្យកាន់តែតូចវាងាយស្រួលក្នុងការគ្រប់គ្រងដូច្នេះចំណុចហ្នឹងហើយដែលគេកាត់ទឹកដីកម្ពុជាក្រោមហើយស៊ីអនុហ្នឹងយើងត្រូវបញ្យល់ប្រជាជាតិខ្មែរយើងឲ្យយល់ក្នុងច្បាប់កាត់ទឹកដីបារាំងអត់មានសិទ្ធិកាត់ទឹកដីទេមានតែស្ដេចទេដែលមានសិទ្ធិកាត់ទឹកដីហើយទឹកដីហ្នឹងស្ដេចក៏មានសិទ្ធិនៅការទាមទារក៏មានការទាមទារទឹកដីហើយក៏មានសិទ្ធិកាត់ទឹកដីដែរនេះជាទឹកដីរបស់ស្ដេចនៅក្នុងសម័យយើងនិយាយពីសម័យអន្តរកាលមករហូតមកទល់សប្តាហ៍ថ្ងៃដូចជាចំណុចហ្នឹងអ្នកណាក៏ដោយក្រោមរាជាអាណាចក្រដាច់ទេដែលមានសិទ្ធិកាត់ទឹកដីរហូតទទួលកោះត្រល់ឥឡូវដល់កោះត្រល់ខ្ញុំអត់ទាន់និយាយត្រង់កោះត្រល់ទេតែឥឡូវហ្នឹងវាមិនទាន់ដល់ដំណាក់ដល់កោះត្រល់តែខ្ញុំក៏នៅការលើការប្រៀបធៀបឲ្យបងប្អូនយល់ថារវាងគេហៅថាឥណ្ឌូចិនដើម្បីឲ្យសមស្របលាវហើយនឹងខ្មែរហ្នឹងកាត់ទឹកដីឲ្យស្មើគ្នាបន្ទាប់មកទៀតហ្នឹងហើយដែលគេបំបែកកម្ពុជាជា2ហើយកុំឲ្យយល់ទៅតាមទស្សនៈបងប្អូនមួយចំនួនគឺថាអូទឹកដីស៊ីអនុទៅសហការជាមួយយួនដើម្បីទាមទារទឹកដីកម្ពុជាក្រោមអត់មានទេនេះហើយហៅថាស៊ីអនុនឹងវាជាយួនមិនមែនស៊ីអនុនឹងជាស្ដេចខ្មែរពិតប្រាកដទេស្ដេចខ្មែរពិតប្រាកដគេអត់ឲ្យឡើងគ្រងរាជទេគេលើកអាស៊ីអនុនឹងវាជាអាយ៉ងរបស់យួនដូចហ៊ុនសែនសប្ងៃអញ្ចឹងពីអ្នកគេនឹងដើរដូចគ្នាអញ្ចឹងដំណើរស៊ីអនុគោលដៅគឺគេចង់បានរាជបល្ល័ង្កគ្រប់គ្រងគេហៅថាគេជាស្ដេចគេនឹងរក្សារាជវង្សានុវង្សរបស់គេដូចជាចំណុចនឹងហើយដែលគេទៅតែធ្វើទៅតាមបង្គាប់របស់ហ៊ូជីមិញហើយបន្តមកបំរើយួនសម្រាប់ខ្មែរនេះជានយោបាយឲ្យបងប្អូនយើងចាប់អារម្មណ៍កុំឲ្យនឹកឃើញថាអាស៊ីអនុនឹងជាមនុស្សដ៏ប្រពៃហើយជាមនុស្សដណ្ដើមបានឯករាជ្យ53អត់មានទេ53វាទៅក្នុងសម័យបារាំងទៅដល់អាណានិគមចេញពីស្រុកខ្មែរខ្ញុំបញ្ជាក់ទៀតដើម្បីបង្ហាញឲ្យបានច្បាស់លាស់ហើយបើសិនជាបងប្អូនណាមិនអស់ចិត្តហើយបើថាមិនជឿហើយស្វែងស្រាវជ្រាវប្រវត្តិសាស្ត្រហើយយកពីសម័យយកពីគេហៅថាអាណានិគមយកច្បាប់នឹងយកមកវិនិច្ឆ័យមកដូចជាចំណុចហ្នឹងឥឡូវខ្ញុំបន្តពីឆ្នាំ1960ក្រោយទៅដល់ឆ្នាំ62ក្រោយវាបានទាមទារព្រះវិហារមកពេលហ្នឹងអ្នកដែលលើកមោទនភាពឲ្យស៊ីអនុនឹងអស្ចារ្យណាស់ណាខាងមនុស្សហ្នឹងអស្ចារ្យល្បីល្បាញធ្វើឲ្យប្រជាជាតិខ្មែរយើងនាំគ្នាផ្អើលទទួលស្គាល់ថាសិតតែជាស្នាដៃដ៏បវរដ៏ល្អប្រពៃណារបស់ព្រះបិតាអានឹងហើយដែលយើងបំពុលទៅតាមពួកអាអ្នកដែលនាំគ្នាលើកជើងស៊ីនុដែលស៊ីអនុដែលគេឲ្យគ្រប់គ្រងបន្ទាប់មកឆ្នាំ1960យួនបានប្រាប់ស៊ីអនុឲ្យទៅពេលកាំងទំនាក់ទំនងជាមួយនឹងពួកជួអេនឡាយម៉ៅជេតុងដើម្បីសហការជាមួយនឹងពួកកុម្មុយនីសហើយកុំឲ្យគេនាំគ្នាមកចាប់អារម្មណ៍ថាស៊ីអនុហើយនឹងហ៊ូជីមិញហ្នឹងវាមានភាពស្និទ្ធស្នាលដូច្នេះឲ្យស៊ីអនុហ្នឹងទៅតែទំនាក់ទំនងទៅជាមួយចិនហើយនឹងកូរ៉េខាងជើងនឹងហើយតែបញ្ហាដែលយើងរយៈកាលកន្លងមកយើងមើលឃើញថាស៊ីអនុអត់ដែលទៅតាក់ទងជាមួយពួកខាងបច្ចឹមប្រទេសដោយសារអីនឹងហើយគេហៅថាពួកនឹងបំរើយួនសម្រាប់ខ្មែរស៊ីអនុនឹងជាកូនធម៌របស់ហ៊ូជីមិញធ្វើតាមដំណើររបស់ហ៊ូជីមិញហើយរៀនសូត្រតាមហ៊ូជីមិញ
ពីព្រោះហ៊ូជីមិញជាបណ្ឌិតជាអ្នកដែលប្រាជ្ញដ៏ល្បីនៅក្នុងប្រទេសយួនហើយប្រទេសយួនគេលើកហ៊ូជីមិញហ្នឹងជាអធិរាជជាស្ដេចគេហៅថាជាព្រះអធិទេពសម្រាប់ប្រជាជាតិយួនតែគេទូស្គាល់ជួយវាយយកទឹកដីឲ្យប្រជាជនយួនចំណុចហ្នឹងហើយដែលយួនលើកហ៊ូជីមិញហ្នឹងគេហៅដូចជាអាស្មើនឹងអធិទេពមកតាំងពីឆ្នាំ1960ចាប់ផ្ដើមទៅទំនាក់ទំនងទៅជាមួយចិនហើយនឹងទំនាក់ទំនងជាមួយនឹងកូរ៉េខាងជើងបង្វែរចក្ខុទាំងអស់ហើយក៏ចាប់ផ្ដើមទំនាក់ទំនងជាមួយនឹងគេហៅថាយួនយៀបមិញសហការជាមួយយួនយៀបមិញពីព្រោះផែនការហ៊ូជីមិញគេហៅផែនការទី2ផែនការទី1គេយកកម្ពុជាក្រោមបានហើយឥឡូវផែនការទី2ដើម្បីគេពង្រួមខាងជើងនិងខាងត្បូងឲ្យចូលគ្នាតែមួយហើយស្រួលនឹងការគ្រប់គ្រងទឹកដីកម្ពុជាក្រោមចំណុចនឹងហើយដែលត្រូវការវាយយកទឹកដីកណ្ដាលបន្តទៀតបញ្ហានឹងហើយដែលហៅថាគេហៅនយោបាយបង្រួមរវាងយួនខាងត្បូងនិងយួនខាងជើងតាមការពិតសង្គ្រាមអត់មានទេនៅស្រុកខ្មែរចំណុចនឹងហើយដែលចាប់ផ្ដើមសកម្មភាពនឹងចូលទៅដល់ឲ្យជាអនុនឹងសហការជាមួយនឹងពួកយួនយៀបមិញហើយឲ្យពួកយៀបកុងនឹងឆ្លងកាត់ចូលស្រុកខ្មែរបើកផ្លូវហ៊ូជីមិញអានឹងខ្ញុំនិយាយពីទំនាក់ទំនងរវាងយួនហើយនឹងស៊ីអនុដែលលួចទៅសហការនៅពេលហ្នឹងនៅក្នុងចលនារដ្ឋាភិបាលដូចជាគេមើលឃើញវរៈជនស្នេហាជាតិយើងមួយចំនួនដែលឃើញស៊ីអនុទៅសហការជាមួយយួនបើកផ្លូវឲ្យយួនចូលមកស្រុកខ្មែរចំណុចហ្នឹងហើយដែលអ្នកស្នេហាជាតិខ្មែរប្រឆាំងជាមួយនឹងស៊ីអនុពេលហ្នឹងស៊ីអនុចាប់ផ្ដើមយកអ្នកស្នេហាជាតិខ្មែរយើងយកទៅសម្លាប់ចោលបន្តរហូតទទួលចាប់លោកព្រាបអិនដែលប្រឆាំងដាច់ខាតជាមួយនឹងស៊ីអនុក៏ចាប់យកទៅបាញ់ចោលហើយចាក់បញ្ចាំងកុនឲ្យមើលទៀតយើងមើលឃើញថាភាពសាហាវព្រៃផ្សៃហ្នឹងតើយើងសួរថាប្រទេសខ្មែរបើយើងនិយាយពីច្បាប់អត់មានដែលមានយកមនុស្សណាមួយទៅបាញ់ចោលទេតែយើងសុំសួរថាហេតុអីបានស៊ីអនុយកប្រជាជាតិខ្លួនឯងយកទៅបាញ់ចោលហើយចាក់បង្កុនឲ្យមើលទៀតយើងសុំសួរថាតើវាមានព្រៃផ្សៃទេមានស្ដេចណាធ្វើទង្វើអាក្រក់ដល់កម្រិតហ្នឹងទេដូច្នេះអាស៊ីអនុអាចធ្វើកើតហើយឲ្យបងប្អូនចាប់អារម្មណ៍កុំឲ្យថាមនុស្សហ្នឹងជាស្នាដៃប្រហោះស្អីដល់ល្អស្អីអាហ្នឹងហើយគេហៅថាមនុស្សបំផ្លាញជាតិមនុស្សសម្លាប់ជាតិខ្មែរយើងហើយឲ្យបងប្អូនយើងចាប់អារម្មណ៍កុំឲ្យយកទទួលស្គាល់ថាបើសិនជាអ្នកណាទទួលស្គាល់អាហ្នឹងហើយអត់ខុសពីក្រុមហ៊ុនសែនទេសិតតែជនក្បត់ជាតិទាំងអស់អាហ្នឹងយើងនិយាយពីរឿងដែលស៊ីអនុហ្នឹងទៅសហការជាមួយនឹងយួនបើកផ្លូវហ៊ូជីមិញដឹកជញ្ជូនស្បៀងឲ្យយួនហើយបន្ទាប់មកទៀតហ្នឹងនៅក្នុងឆ្នាំ1964នយោបាយចាប់ផ្ដើមទុនខាងត្បូងសហការជាមួយនឹងអាមេរិកកាំងម្លោះហើយចំណុចហ៊ូជីមិញផ្លាច់បែកការដើម្បីកាត់បន្ថយមុនជំរុញឲ្យស៊ីអនុហ្នឹងត្រូវតែបង្ខំឲ្យស្ថានទូតអាមេរិកកាំងត្រូវតែដកចេញពីស្រុកខ្មែរអត់ទទួលស្គាល់ស្ថានទូតអាមេរិកកាំងដើម្បីងាយស្រួលរវាងយួនហើយនឹងខ្មែរទំនាក់ទំនងជាមួយគ្នាបើកផ្លូវឲ្យយួនចូលអាហ្នឹងហើយដោយឲ្យក្រោយមកដោយនៅក្នុងឆ្នាំ1964បានបិទឋានទូតអាមេរិកកាំងដេញអាមេរិកកាំងចេញពីព្រោះអាស្ដេចហ្នឹងវាជាក្រុមយួនដើម្បីកុំឲ្យអាមេរិកកាំងមើលឃើញថាអាស៊ីអនុហ្នឹងវាទៅសហការជាមួយយួនចំណុចហ្នឹងហើយដែលវាដេញយួនចេញរួចដេញអាមេរិកកាំងចេញពីស្រុកខ្មែរហើយបន្ទាប់មកទៀតចាប់ផ្ដើមនយោបាយជំរុញសហការជាមួយយួនឲ្យយួនចូលមកស្រុកខ្មែរយើងសម្រាប់ប្រជាជនខ្មែរយើងតាមព្រំដែនបន្តចំណុចហ្នឹងហើយដែលនៅក្នុងសេនាប្រមុខលន់នល់ហើយនៅក្នុងរដ្ឋាភិបាលខ្មែរមួយចំនួនដែលមើលឃើញពីទង្វើអាក្រក់របស់អាស្ដេចស៊ីអនុហ្នឹងលោះហើយគេបានប្រជុំនៅសភាដកពីសេចក្តីទុកចិត្តគេហៅដកសេចក្តីទុកចិត្តពីស៊ីអនុចំណុចហ្នឹងហើយបានគេទម្លាក់ស៊ីអនុមិនមែនគេទៅធ្វើរដ្ឋប្រហារទម្លាក់ស៊ីអនុទេពីព្រោះស៊ីអនុវាជាអ្នកក្បត់ជាតិអ្នកដែលមើលឃើញពីទង្វើព្រៃផ្សៃពីទង្វើអាក្រក់គឺមានតែខាងគេហៅថាសាធារណរដ្ឋទេក្រមសាធារណរដ្ឋទេដែលមើលឃើញពីទង្វើអាក្រក់របស់ហ៊ុនសែនតាំងពីជ័យហេងសេរីមតៈណាដែលលោកសេរីមតៈដែលត្រូវជាបងជាដូនមួយរបស់ស៊ីអនុមើលឃើញពីទង្វើអាក្រក់របស់ស៊ីអនុចំណុចទៅខ្ញុំនៅមានឯកសារហើយខ្ញុំនឹងចាក់រាល់សម្ដីដែលលោកសេរីមតៈហ្នឹងបញ្យល់ទៅដល់ស៊ីអនុថាស៊ីអនុហ្នឹងគឺជាជនក្បត់ជាតិយ៉ាងម៉េចសហការជាមួយយួនយ៉ាងម៉េចដើម្បីឲ្យយួនមកនៅលើទឹកដីខ្មែរហើយសម្រាប់ខ្មែរបន្តដូច្នេះឯកសារហ្នឹងដែលគេចាក់បញ្ចេញបន្តហើយតែខ្ញុំនឹងបង្ហាញឲ្យច្បាស់លាស់រវាងដែលលោកសេរីមតៈហើយនឹងជាមួយនឹងស៊ីអនុដែលត្រូវជាចដូនមួយបញ្ហាទាំងអស់ហ្នឹងដែលខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនឲ្យបានច្បាស់លាស់អាស៊ីអនុហ្នឹងគឺបំរើយួនសម្រាប់ខ្មែរគោលដៅវាមិនមែនមានសិទ្ធិទៅបានគ្រងរាជបានទេដូច្នេះមានតែខាងលោកខាងសេរីមតៈខាងដាច់ខ្មែរយើងពិតប្រកបបើស្ដេចខ្មែរពិតប្រកបគេអត់ធ្វើបាបប្រជាជាតិខ្មែរគេអត់ឲ្យខ្មែរយើងបាត់បង់ទឹកដីអត់ឲ្យបាត់បង់កម្ពុជាក្រោមទេចំណុចហ្នឹងហើយដែលយើងបងប្អូនយើងត្រូវមើលបរាំងកាត់ទឹកដីកម្ពុជាក្រោមច្បាប់ហ្នឹងគឺស្ដេចទេត្រូវតែទៀមទាត្រូវតែហាមឃាត់បើសិនជាស្ដេចខ្មែរដល់ពិតប្រកបនេះមិនមែនហៅស្ដេចខ្មែរទេនឹងហើយដែលខ្ញុំនិយាយថានេះជាស្ដេចយួនបំរើយួនសម្រាប់ខ្មែរដើម្បីចង់រក្សារាជបល្ល័ង្កណាទៅ
សហការជាមួយយួនឲ្យយួនសម្លាប់ខ្មែរកាត់ទឹកដីខ្មែរដើម្បីជាផលប្រយោជន៍ខ្លួនឯងចង់បញ្ចប់អ្នកណាអ្នកដែលវេទនាគឺប្រជាជាតិខ្មែរយើងសោករបស់ប្រជាជាតិខ្មែរយើងអស់រយៈកាលកន្លងមកម្នាក់គិតថាក្នុងសម័យរាជានិយមគឺជាសម័យដ៏រុងរឿងតាមក៏ពិតមិនមែនជាសម័យរុងរឿងទេគឺជាសម័យឧបាយកលណាបំកាត់ទឹកដីសម្រាប់ជាតិខ្មែរធ្វើឲ្យខ្មែរយើងរងគ្រោះមកទល់សពថ្ងៃដូចជាខ្ញុំបានបញ្ជាក់ថាខ្ញុំមិនមែនមានគំនិតអីទៅជាស្ដេចជាមួយខ្ញុំមិនមែនជាសត្រូវជួបពូជអីមួយគ្នាទេតែបងប្អូនត្រូវយល់ឲ្យច្បាស់អ្វីដែលខ្ញុំចង់វិនិច្ឆ័យគឺខ្ញុំរកឃាតករដែលកាត់ទឹកដីដែលបំផ្លាញជាតិខ្មែរដែលសម្លាប់ជាតិខ្មែរអស់4លាននាក់តើអ្នកណាជាអ្នកសម្លាប់ដ៏ពិតប្រាកដដូចជាឥឡូវនេះខ្ញុំបានវិនិច្ឆ័យខ្ញុំបានបង្ហាញឲ្យបងប្អូនមជ្ឈដ្ឋានជាតិនិងអន្តរជាតិឲ្យមើលឃើញច្បាស់ថាតើអ្នកណាជាអ្នកដែលសម្លាប់ខ្មែរយើងដ៏ពិតប្រាកដខ្ញុំវាកឹមស្រេងបើសិនជាបងប្អូនណាក៏ដោយបើហ៊ានតែ2ថ្ងៃហ្នឹងទៅហ៊ានតែលើកជើងថាស៊ីអនុជាល្អកុំឲ្យថាខ្ញុំសំចៃមាត់អត់សោះខ្ញុំអត់មានលើកលែងទេពីព្រោះអ្នកណាក៏ដោយឲ្យតែហ៊ានគ្រប់គ្រងស៊ីអនុស្មើនឹងក្បត់ជាតិហើយដូចហ៊ុនសែនចឹងហ៊ុនសែនគេគ្រប់គ្រងស៊ីអនុបានដោយសារអីបងប្អូនមើលទៅពី93មកទល់សប្តាហ៍ថ្ងៃហ៊ុនសែនគេរីកចម្រើនគេមានបានដោយសារស៊ីអនុដូច្នេះអានឹងគេគ្រប់គ្រងស៊ីអនុសមស្របតែយើងនិយាយពីជាតិខ្មែរយើងបើរស់នៅក្នុងគេហៅកន្ទេលដាច់មុងលហែកបបោធ្លុះនៅតែគ្រប់គ្រងទៀតគុំថាខ្ញុំមិនសំចៃមកហើយខ្ញុំដើម្បីបញ្ជាក់ទៀតអ្នកដែលគ្រប់គ្រងថាអ្នកដែលគ្រប់គ្រងអាមេរិកត្រូវស៊ីអនុចោទថាជាអ្នកក្បត់ជាតិពេលហ្នឹងស៊ីអនុសម្រាប់អ្នកស្នេហាជាតិងាប់បន្តដោយការចោទថាក្បត់ជាតិចាប់ផ្ដើមពីលោកព្រៀបអិនឡើងទៅយកគេយកទៅបាញ់ចោលសិតតែនៅក្នុងលក្ខណៈអីគឺក្រុមចលនាទាំងអស់ហ្នឹងដែលមិនយល់ស្របដែលឲ្យស៊ីអនុទៅសហការជាមួយយួនទៅសហការជាមួយចិនចំណុចហ្នឹងនយោបាយខ្មែរយើងចាប់ផ្ដើមប្រែប្រួលនៅក្នុងឆ្នាំ1964ចាប់ផ្ដើមដេញមកចំណុចហ្នឹងហើយដែលនៅក្នុងចលនាមួយចំនួនរហូតទៅទល់នៅក្នុងដែលលោកសេនាប្រមុខដែលធ្វើនៅក្នុងសភាហើយទម្លាក់ស៊ីអនុចេញមិនមែនជារដ្ឋប្រហារទេដូចជាចំណុចហ្នឹងឲ្យបងប្អូនយល់តែអ្វីដែលយើងជួបនៅភាពវិនិច្ឆ័យកម្មអស់ហ្នឹងមកពីខ្មែរយើងជំនឿទៅភាពងប់ងល់ទៅលើសាសនាយើងខ្លាំងពេកហើយជឿទៅលើអាស្ដេចនឹងខ្លាំងពេកនៅដោយបានអីតាមក៏ពិតយើងយកបាននៅហៅថាភាពឯករាជ្យ53មិនមែនទីអនុយកបានឯករាជ្យទេនេះជាដំណើរគេហៅថាអាណានិគមគេទៅដកចេញទីអនុគ្មានកម្លាំងស្អីទៅយកឯករាជ្យបានទេដោយសារការបំពុលការបន្ថែមរបស់អ្នកដែលនយោបាយរបស់យួនមួយបំណែកណាដែលលើកជើងស៊ីអនុហ្នឹងជួយតម្កើងដើម្បីឲ្យនាំគ្នាភ្លេចកម្ពុជាក្រោមអានឹងហើយដែលភាពវិនិច្ឆ័យកម្មរឿងប្រវត្តិសាស្ត្រខ្ញុំក៏និយាយតែចំណុចហ្នឹងមនុស្សស៊ីអនុហ្នឹងគឺជាមនុស្សដែលសាហាវបំផុតគ្មានអ្នកណាសាហាវជាងនៅក្នុងពិភពលោកទេស៊ីអនុតែសាហាវហើយអត់ចេញមុខទៀតតើនយោបាយដើរតាមអ្នកណាគឺដើរតាមហ៊ូជីមិញហើយវីរៈជនហ៊ូជីមិញបើនៅស្រុកយួនគេហៅថាជាព្រះអតិទេពពួកមនុស្សហ្នឹងគំនិតខ្លាំងណាស់អស្ចារ្យមែនទេនយោបាយដើរមកទល់សពថ្ងៃហ្នឹងហើយបញ្ជូនទៅឲ្យអ្នកដែលគ្រប់គ្រងបន្តទៀតទៅគ្រប់គ្រងបន្តទៀតតែឥឡូវខ្ញុំក៏និយាយពីឆ្នាំ1863មកទល់នឹងឆ្នាំ1970អានេះខ្ញុំនឹងស្លេះត្រង់កន្លែងហ្នឹងសិនហើយបន្ទាប់មកខ្ញុំវិនិច្ឆ័យពីសម័យឆ្នាំ70មកទល់នឹងឆ្នាំ79បន្តទៀតហើយបន្តពី74មកទល់នឹងឆ្នាំ2013អានេះខ្ញុំចាំខ្ញុំវិនិច្ឆ័យមកវគ្គឲ្យបងប្អូនយល់ថានយោបាយខ្មែរទាំងអស់បណ្ដាលមកពីអីឲ្យបងប្អូនណាយកតែភាពជំនឿដោយភាពងប់ងល់អត់បានពិចារណាហើយជាពិសេសដោយសារអាអ្នកដែលកាន់ជើងស្ដេចហ្នឹងចាស់មួយចំនួនធំនៅក្នុងសម័យរាជានិយមហ្នឹងដែលលើកតម្កើងស្ដេចហួសកម្រិតដែលគ្មានបានពិចារណាថាទឹកដីខ្មែរបាត់បង់ដោយសារអីអាហ្នឹងហើយដែលចំណុចដែលយើងអត់នាំគ្នាចាប់អារម្មណ៍ពីសម័យរាជានិយមសម័យរាជានិយមហ្នឹងហើយចាប់ដើមកុំតិចជាតិខ្មែរណាដែលយើងទៅបាត់បង់ហ្នឹងគឺភាពអាណោចអាធំណាគឺបងប្អូននៅកម្ពុជាក្រោមបើគេយកកណ្ដាលយើងមិនបានទេក៏យកក្រោមអត់បានដែរជំរាបបងប្អូនឲ្យបានច្បាស់ចំណុចហ្នឹងហើយដែលខ្ញុំសូមបញ្ជាក់បង្ហាញទៅលើបងប្អូនទាំងអស់ហើយអ្វីដែលខ្ញុំនិយាយនៅពេលហ្នឹងសួរថាខ្ញុំយកចេញពីពិភពអីហើយខ្ញុំនឹងសូមបញ្ជាក់ពីសមត្ថភាពនិងសមាធិខ្ញុំឲ្យបានច្បាស់លាស់ខ្ញុំនឹងធ្វើសច្ចាប្រណិធានរាល់សម្ដីអ្វីក៏ដោយបើសិនជាខ្ញុំនិយាយបំភ្លឺពីការពិតនិយាយនៅការចោទប្រកាន់ទៅថាស៊ីអនុដើម្បីជាការភាពអឹងភាពដែលខ្ញុំស្អប់ខ្ញុំនឹងធ្វើសច្ចាប្រណិធានជូនបងប្អូនប្រជាជាតិខ្មែរយើងទូទាំងពិភពលោកបើសិនជាខ្ញុំមានបំណងដែលមួយបង្កាច់ស៊ីអនុឲ្យខ្ញុំទៅណាឲ្យងាប់នឹងឡានបុកឲ្យខ្ញុំទៅណាបើខ្ញុំជិះកប៉ាល់ហោះងាប់នឹងជិះកប៉ាល់ហោះបើខ្ញុំជិះកប៉ាល់ទឹកឲ្យងាប់ទៅលើកប៉ាល់ទឹកដូចជាខ្ញុំនឹងធ្វើសច្ចាប្រណិធានរាល់សម្ដីអ្វីដែលខ្ញុំនិយាយនៅពេលហ្នឹងមិនមែននៅខ្ញុំចោទប្រកាន់ទៅលើប្រវត្តិសាស្ត្រទេតែស៊ីអនុជាឃាតករបំផ្លាញជាតិដាក់កម្ពុជាក្រោមទៅឲ្យយួនសហការមួយយួនបំផ្លាញជាតិខ្មែរមកទល់នឹងសពថ្ងៃក៏ប៉ុន្តែខ្ញុំក៏និយាយនៅក្នុងវគ្គគេហៅថាសម័យរាជនិយមទី1ហើយខ្ញុំនឹងបន្តវិនិច្ឆ័យនឹងសម័យរាជពីសម័យលន់នល់ហើយបន្តមកទៅសម័យរាជានិយម2ដូចនេះចំណុចហ្នឹងខ្ញុំក៏ចង់បញ្ជាក់ខ្ញុំអៀកកំស្រីអ្វីដែលការនិយាយស្ដីមិនមែន
មួយបង្កើតហើយចង់ស្អប់ទៅលើបុគ្គលចោទទៅលើបញ្ហាបុគ្គលទេដូចជាអ្វីដែលខ្ញុំមានភាពសោកស្ដាយបារម្ភទៅលើអ្វីដែលហៅថាទំហំនៃការសោកស្ដាយនៃការបាត់បង់របស់ប្រជាជាតិដូចនេះអ្វីដែលខ្ញុំត្រូវការគឺការទាមទារយកទឹកដីយើងមកវិញកុំឲ្យយើងចាញ់នៅឧបាយកលយួនកុំឲ្យយើងនៅតែងប់ងល់ហើយទៅជឿទៅតាមជំនឿខុសសារអស់ហ្នឹងយើងមើលឃើញពីប្រភពនៃបញ្ហាហើយបញ្ហាសង្គមជាតិយើងនៅសល់តែពីរទេដែលយើងជួបនៅវិនិច្ឆ័យកម្មបើយើងកាត់បន្ថយបានទី1កុំយើងត្រូវកំទេចដាច់ខាតអ្នកណាដែលបំផ្លាញជាតិខ្មែរគឺអាស៊ីនោះជាឃាតករសម្លាប់ខ្មែរយើងដល់ពិតប្រាកដដែលយើងបាត់បង់នៅទឹកដីណាបាត់បង់នៅព្រៃបាត់បង់នៅជលផលរហូតទៅដល់ប្រជាជាតិងាប់អស់4លាននាក់ដែលយើងមានការបាត់បង់ដូចជាទំហំនៃការចាប់អស់ហ្នឹងខ្ញុំនឹងបញ្ជាក់ឲ្យច្បាស់លាស់ហើយក៏ខ្ញុំបានធ្វើការសច្ចាប្រណិធានថាខ្ញុំនឹងដាក់ជីវិតព្រោះអាសម្ដីខ្ញុំមិនមែនតែខ្ញុំមួយបង្កាច់ស្ដេចទៀតនោះទេបើបងប្អូនមិនជឿហើយតាមដានប្រវត្តិសាស្ត្រខ្លួនឯងហើយយកមកធ្វើការវិនិច្ឆ័យឡើងវិញដូចជាខ្ញុំបានបញ្ជាក់ប្រាប់រវាងប្រវត្តិសាស្ត្រការពិតអត់មានទេតែការសន្និដ្ឋានវាចែកចេញជាពីរមួយបើយើងនិយមបុគ្គលទីនោះអ្នកឯងលើកបុគ្គលទីនោះឲ្យស្អាតស្អំរបូតអត់ដែរថាទីនោះអាក្រក់ទេតែបើគេហៅថាប្រវត្តិសាស្ត្រមួយទៀតនៅការសន្និដ្ឋានហ្នឹងចេញជាលទ្ធផលឥឡូវយើងមើលឃើញលទ្ធផលយើងបាត់បង់ទឹកដីកម្ពុជាក្រោមឥឡូវហ្នឹងយើងបាត់បង់ទឹកដីកណ្ដាលសែនទៀតរហូតដល់ប្រជាជាតិខ្មែរយើងងាប់អស់រាប់លានអ្នកបណ្ដាលមកពីអាស៊ីនោះហ្នឹងដែលបងប្អូននៅតែគ្រប់គ្រងដូច្នេះអាហ្នឹងក៏ខ្ញុំចង់បញ្ជាក់នៅក្នុងសម័យរាជានិយមទី1ដូច្នេះខ្ញុំនឹងបន្តនៅក្នុងសម័យរាជានិយមទី2ពីចន្លោះហ្នឹងបើបងប្អូនណាមិនអស់ចិត្តឬក៏មិនយល់ស្របអាចទំនាក់ទំនងជាមួយខ្ញុំបានខ្ញុំជាអ្នកវិភាគនយោបាយខ្ញុំជាអ្នកការពារជាតិហើយខ្ញុំជាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិការប្រព័ន្ធលេខទូរស័ព្ទរបស់ខ្ញុំ61403 502 400កែរំសេងអ៊ី59បាទសូមអរគុណ